Freshy Winner! Tức là chơi Freshy bị phá chơi bật 10% Chà, dược chung tập bình nhạc xong anh nhạc lòng áo cá cực nên chúng mình xuống bóng bóng tư sẽ chân mất dụ vầy chẳng ọc hay chơi tí xin hà. Các bạn thì Freshy Winner màn chung cùng một ổn rà rằm rồi bao lâu nè. Tạm bê về liền nâng móng đó đài. Sau cùng một căn phía sau sai xa bà đá thơm mấy chung mùi nâng tạ nạc cực thơm mấy cơ đôi chí ở vầy để thơm mấy phái chân đích chung mùi nâng ca. Tôi cực bàn nâng phía sau sài nâng ca thu sân à nâng cảm thị rồi bỏ chương cực viết tay để bỏ đó chú nâng sẽ cảm thấy phái phái phía xe. Mình phía phích cài bì ca cơ đôi chí ca bà khúc bà chương cực viết sẽ tên tạ tù bàn phía rộng hợp đi chí đi cơ đôi chí tạ tù bàn nâng áo vầy đài chông cơ nâng cảm thị rồi bỏ chương nâng cư tạ tù bàn thật bà chê khót đọc liền thị rồi จ้าปัจจุบันแทนให้สังคมทานในโครงสัปดาห์นี้นั่งไปกับจุดไปขันอะไรอีกโดยจะได้รับกระตุ้นไปเยอะนั่งบางบ้านตะกร้าดับเย็นเย็บปีกามันที่ไปเยอะจ้าย้อมแสงคล้าจ้ะจ้าตาเอออ่อนยาเตอ้นสัปดาห์นี้ย้อมสมเฟรชซี่ตะปอมย้อมสมขณีเท่าโจกตะปอมเลยย้อมโยตะเปียงไปจูจ้าจ้องกองมวยลูกจำลองเต้ สัปดาห์มุนยืงโดยทำเป็นตัวแล้วนะจ้าอะไรยิ่งสมวัดตัวหมอดตัวหมอดจ้าเชียร์จมดองไว้มีจิตบอกเคยแม่นะแต่ดอกจะกาปอมไหมเนี่ยเชียร์ได้จมดองมาดังทางลูกเนี่ยมีอารมณ์ไหมเจ๊บอกเสียบชมยามให้มีอารมณ์ดูสดใสดู ได้เคยจะกาปอมเพลิดเพลินเพลิดตึงสามเพลย์จังเตอร์กันปองถึงกุยไอ้เหี้ยรู้ก็เติมมือรู้ก็เลือกได้ลังเลิฟมีอารมณ์ตัดดิสดใสมองนะป้าสดใสมองจ้าแล้วได้ดับไปกับไอ้ลูกจมร้องฮอตจะกาปอมจังยืนโชว์ว่ากรรมที่วายยังไม่หมดดองจ้ามันนั่งจูบจมูกในสมาร์ทสปีดดอกบานตระกัดยุกโดยจูบไปกับจูนไปขันนารีสำหรับเป็นที่ผมได้ที่กรรมที่ก็ส่งปัญญาโอโคโนเนอปทองไปมกดอยตักไปเชิญเฟรชซี่ ตาตักไพ่เชอร์ในเนี่ยปิซซ่าจิตตักไพ่เชอร์สดมวยรอยพีรอยได้หรือเต้เฟรชซี่โกรจูบัสจิตตักโกรจูบัสเปิดซัดโกรจิสัตโกรจตักโกรจิตตักโกรจิเปิดมวยรอยพีรอยยำเฟรชซี่โกรจูบัสเนี่ยนั่งตะตุบานโรจิโกรจูบัสสดมันแม่งจิตตักโกรจิเด็กเกลีบซอมล่างให้มันแทงคลายลงป้อนหนูเลยเฟรชซี่โกรจูบัสตะโมเดวิตามินซีช่วยใส่สะอาดรู้สารดีๆสกปรกเปล่าอย่างเฟรชซี่ตักไพ่เชอร์เฟรชซี่ปีไพ่เชอร์เปิดมวยรอยพีรอยตอนเนี่ยพี่บ้าเจอเรื
Freshy Croach របាយសម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy ទឹកប៉ោមានវីតាមីនជាច្រើនសម្រាប់បំប៉នសរីរាង្គកាយរបស់លោកអ្នកលូតលាស់បានល្អ Freshy ទឹកពេញបាជូកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Freshy ផ្លែបេះផ្ដល់នូវវីតាមីនចម្រុះដែលរាងកាយត្រូវការចាំបាច់ទឹកសណ្ដែក Freshy ប្រើប្រាស់សណ្ដែកច្រើនជាងគេគ្រួសាររីករាយសុខភាពល្អញ៉ាំ Freshy ទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100%ចាអរគុណហើយលោកនេះផងដែរខ្ញុំគិតថាប្រហែលជាវត្តមានរបស់តារាកញ្ញាកំពុងតែរងចាំហើយនៅក្នុងសប្តាហ៍នេះអស់ទាស់ចម្រុងហើយនិយាយទៅគាត់ទាំងសង្ហាទាំងសោះសុភីហើយរូបរាងគាត់ត្រូវຂະຫນາດជាតារាបង្ហាញម៉ូដតែមិនប្រកាសថាគាត់ជាបង្ហាញម៉ូដទេចាឥឡូវចង់ដឹងថាតើគាត់ជានរណាសូមជួបជាមួយនឹងវត្តមានរបស់តារាកញ្ញារបស់យើងដូចតទៅសូមជឿអូនទៅណាមកណាពាក់វ៉ែនតាធំធំមានណាល្អណាស់ស្រងស្រីក្រមុំសំអើយសំមិនមែនបញ្ជោច្បាស់ហើយថាមិនបញ្ជោស្អាតមែនណាសម័យនេះហើយតាដើរមកគៀនគៀនជាអញ្ចឹងប្រហែលជាមានមូលហេតុទេតាណាហ្នឹងស្អីស្អាតមក Freshy អូអូបាទជាមានសួរបាទជាមានសួរនៅពីក្រោយចាំមើលគេធ្វើអីទៀតស្អីចង់ណាស់ណាទីទាំងសោះសង្ហាទាំងសោះសុភាទាំងពីរនាក់គឺកញ្ញាបកាយច័ន្ទក៏ដូចជាលោកនៅស៊ីនឿនបាទសម្រាប់ពេលនេះការជួបរកម្មវិធីរបស់យើងស៊ីនឿនអារម្មណ៍មិនដែរនៅពេលនេះបាទសម្រាប់ខ្ញុំបាទគឺពិតជារីករាយនិងរំភើបចិត្តហើយកំពុងតែត្រៀមចូលរួមនៅកម្មវិធីរន្ធត់តែមិនដឹងរន្ធត់វិញបាទខ្ញុំស្មានថាកំពុងតែត្រៀមយកទឹកប្រាក់10លានរៀលចា៎ហើយបកាយច័ន្ទវិញចាសម្រាប់នេះខ្ញុំវិញមានអារម្មណ៍ថាសប្បាយរីករាយហើយក៏ភ័យដែរភ័យដែរ
អត់រន្ធត់ទេភ័យមិនបានភ័យទៅវិញបាទអឺបងស៊ីនឿនគាត់ប៉ាកែច្រៀងអូអូខ្ញុំនេះវាគ្មានអូនអត់ទេស៊ីនឿនប៉ាកែបានតបគាត់ឯណាចាបាត់ពីដេតកាលបាត់ពីមរតកដើមស៊ីនឿនក៏មិនអាចគិតថានឹងឈ្នះណៃបានដែរសំខាន់យីអូនឯងតបតវិញចាសំខាន់យីអូនត្រូវសំខាន់យីអូនប៉ាកែច័ន្ទធ្លាប់ទស្សនាកម្មវិធីរបស់យើងពីមុនមកទេចាធ្លាប់បងធ្លាប់ណាចឹងដល់ពេលម្លងលេងខ្លួនឯងអារម្មណ៍ពេលនេះខុសពីពេលទស្សនាមិនដែរអឺនៅពេលដែលទស្សនានឹងយើងគ្រាន់តែរំភើបជំនួសគេអត់មានអារម្មណ៍ថាភ័យទេប៉ុន្តែនៅពេលដែលមកលេងខ្លួនឯងផ្ទាល់អញ្ចឹងមានអារម្មណ៍ថាភ័យដល់ភ័យដែរបងស៊ីនឿនមិនដឹងថាខ្ញុំជិះប៉ុន្តែដល់ពេលឈរចិត្តលោកចម្រងចឹងជួនកាអាចបន្ថយការភ័យនេះដែរចាជួនកាឃើញគេលេងមិនសូវភ័យអាលេងខ្លួនឯងនេះបានដឹងថាម៉េចបានអារម្មណ៍មិនដឹងតែគេយើងទៅលេងខ្លួនឯងភ័យបាទលេងខ្លួនឯងមិនដឹងអារម្មណ៍ហ្មងបាទអរគុណក្នុងកម្មវិធីរបស់យើងក៏មានតារាកើតយុះពីររូបទៀតដែលគាត់គឺជាតារា Facebook ចង់ដឹងថាមូលហេតុអ្វីគាត់អាចចូលរួមបាននិងមានការ like ប៉ុន្មានសូមជួបជាមួយនឹង LED ដូចតទៅបាទសូមជើញចាសូមជើញសប្តាហ៍នេះតើបុរសឬក៏នារីអូរីតាហើយនឹង Pastel Pastel ទៅស្អីទេបាទសប្តាហ៍នេះគឺបុរសនាំមុខវិញហើយណាចិនជីបាទចានារីមាន2978បុរស2856អរគុណជាបន្តសូមស្វាគមន៍ដល់តារា Facebook គឺរីតានិងប៉ាស្ទែលដូចតទៅអ្នកមានជន់ថ្មីងារជាសិទ្ធិចាយសិទ្ធិបាទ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 អូនរបូតស្រោមជើងអូនប៉ាស្ទែលមិនដែរអូនបងជួយអូនបាទបាទជំរាបសួរប៉ាស្ទែលហើយនឹងរីតាបាទបាទរីតាតែអូននេះជាឈ្មោះពិតឬមិនក៏មិនដែរអូនមួក្នុង Facebook បងអូ Facebook Facebook បាទ Facebook Facebook ចុះបើឈ្មោះអូឡាក់ស៊ីនហ្នឹងឈ្មោះពិតប្រកាសឲ្យឈ្មោះអីអូនឈ្មោះ Mago Mai Mago Mago អូឈ្មោះធម្មតាចាំមកអែមដែរ Mago ខ្ញុំសុំឯងឈ្មោះហ្នឹងបើមិនខ្ញុំដាក់ថ្ងៃក្រោយដាក់អីក៏បានដែរណាស្រាប់ខ្ញុំមែនណាខ្ញុំសុំឈ្មោះនៅព្រោះបាទឥឡូវចូលដល់រីតារីតារីតាធ្វើម៉េចមកបានចូលរួមកម្មវិធីរបស់យើងជួយប្រាប់វិធីសាស្ត្រតិចមើលសែនទូកចូលក្រុមហ៊ុនរស៊ីឲ្យគាត់ធ្វើឲ្យបាទសិនរូបខ្លួនឯងទៅក្នុងเพจរបស់ Freshy ហាគេបោះឲ្យមានបានលួងលោមពួកម៉ាក់ឬក៏ខលទៅបញ្ចុះបញ្ចូលគេឬក៏ប្រាសម្រាប់របស់យើងខ្ជុបខ្ជុបទៀតទៀតគឺនំមកអញ្ចឹងអីចាខលឲ្យមិត្តភ័ក្ដិជួយឡាជួយសេអូអូផ្លិចអូយលោកកាយលោកឥឡូវសុំសួរលោកនៅស៊ីនឿននិងកញ្ញាបកាច័ន្ទចង់បានអីគេវិញចាមាន Freshy ទឹកប៉ោមគ្រូច្បាច់ចាខ្ញុំសុំយកជូនឲ្យរើសហ្មងចាច្រើនណាចាបាទចាប៉ោមប៉ោមហ្នឹងចុះចារីតាគ្រូច្បាច់តែម្ដងបាទឥឡូវសូមឲ្យបាទញ៉ាំផ្ទាល់ត្មងឬក៏ចាំបានទៅយកស៊ីនខ្ញុំថាផ្ទាល់មាត់ជឿក្លុកអរខ្ញុំចង់ឲ្យអ្នកដែលគ្រូច្បាច់ចាក្លុកក៏បានព្រោះអីចេះគឺថា Freshy គ្រូច្បាច់ហ្នឹងគឺពិសេសមែនទែនដោយសារតែយើងមានកំពឹសក្រូចក្នុងហ្នឹងដូចយើងញ៉ាំក្រូចពិតៗចឹងចុះយើងក្លុកតិចតិចទៅដើម្បីឲ្យកំពឹសក្រូចហ្នឹងឡើងមកលើចាឯងក្លុកក្លុកកលែងកលែងតិចទៅបាទតោះឥឡូវយើងចូលរួមអបអសាទរជាមួយនឹងការចូលរួមនៅក្នុងសប្តាហ៍នេះទាំងអស់គ្នាមកលើកំពង់ Freshy តគ្នាឈៀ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 បាទជូនពរឲ្យជោគជ័យទាំងអស់គ្នាណាបាទចាមិនដែរចាចេះរាល់សប្តាហ៍គឺត្រូវឲ្យបង្ហាញតាមរយៈភាពឆ្ងាញ់នឹង style រៀងខ្លួនសូមឲ្យពីស៊ីនឿនមុនបង្ហាញតាមរបៀបការឆ្ងាញ់គឺរបៀបរោះសង្ហាយអឺបើតែខ្ញុំចង់ឲ្យមានបង្កើនសំឡេងនៅតែខ្លាំងបាទភ័យយល់សំឡេងដែរណាភ័យយល់សំឡេងដែរបាទបាទញ៉ាំហើយបញ្ចេញនៅ style របស់ខ្លួនហើយបញ្ចេញសំឡេងទៀតបាទអឺហើយសង្ហាបាទ1ញ៉ាំសិនបាទ1 2 3ដាក់មីក្រូអូមកខ្ចោខ្លាំងមែនគាត់ទៅកំណាស់ស៊ូគាត់ខ្លាំងណាស់បាទនេះបើឡានបើយឺឡានសាំងឲ្យមកសុទ្ធទៀតបាទសុបែហ្មងជាតិហ្មងជាតិហ្មងចាឡារីតាលីតាចាឆ្កែបែបជិតគេអេអត់កំលែងទេណាអូអណៃស្ងប់ចឹងនេះជួយចិត្តនៅស្ងាត់ស្ងាត់ស្ងៀមស្ងៀមចាអត់តែមិនយកទៅខារអារម្មណ៍ខុសគ្នាចាបើខារអារម្មណ៍ខុសគ្នាគាត់ជួយចិត្តស្ងៀមស្ងៀមមិនចឹងបងតើមានអារម្មណ៍គឺបញ្ចេញមកហើយបើបកាយចាត់ជួយចិត្តមិនវិញជួយចិត្តមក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 លះមើលក៏មិនកំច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 កអាយសិក្សីបានទាក់ទាញសំភោះមកកន្លែងហើយយើងញ៉ាំហើយយើងបញ្ចេញសម្លេងនិងបញ្ចេញ style ឆ្ងាញ់របស់ចាបែប end on តិចតួចទៅក៏បានសុំកណ្ដាលទីបងបាទបាទបាទដាក់ខ្ញុំដាក់មីក្រូគុំគាត់ផងបាទបាទ1 2 3អូញ៉ាំស្មាហ្នឹងអូចាអូដល់ពេលឃើញចឹងចម្រុងចាប៉ុណ្្នឹងល្មមហើយថត sponsor Freshy បានហ្នឹងបាទបើមើលមកសុំសុបស្ាយបកាយច័ន្ទមួយ
អត់មានសិយោអត់ទៅយោណាមកមកខ្ញុំជួយដាក់ចូលញ៉ាំហើយទីយោនឹងញ៉ាំហើយបកាយច័ន្ទមិញខ្ញុំឃើញគាត់ចាញ៉ាំសើប្រហើបជើងទៀតអូលហើយអត់ដល់ថានឹងលហើយគេញាក់ស្មានឹងចង់បាននេះថាវារំញោចអារម្មណ៍អូដល់រំញោចអារម្មណ៍ដល់ផ្លូវស្មាទៀតគាត់ហ្នឹងឯងចង់និយាយថាវាឆ្ងាញ់វាផ្អែមវាដូចជាការញ៉ាំផ្លែក្រូចមែនតើញ៉ាំដល់គ្នាចាំចង្អប់នេះអឺបើចេញតាមខ្សែរបស់ខ្លួនបាទមើលជាមួយមានខ្សែអីបើប្រចាំខ្លួនធម្មជាតិអូយបែបញ៉ាំតែស្ទើរខាវសុំសុំសាំឲ្យគាត់អូនឯងតែអត់ដែលហត់ណាស់មានប្រហែលកិច្ចការផ្សាយផ្លែកជាងគេចេះសូមឲ្យស៊ីនឿនហើយនឹងបងអូនស្រីនីតាទៅខាង Freshy ផ្សាយផងក៏ដូចជាបងស្រីបកាច័ន្ទនិងប៉ាស្តេមកខាងខ្ញុំគឺ Freshy ក្រូចច្របាញ់ចឹងនៅវាក្រោយយើងនឹងបានដឹងថាតើការប្រកួតច្រៀងក៏ដូចជាការបញ្ចេញសមត្ថភាពនៃការច្រៀងនោះអ្នកណាមានសំណាងជាងឬក៏ច្រៀងបានច្រើនជាងយើងនឹងប្រាប់អ្នកខិតកៈនៅវាក្រោយសម្រាប់ពេលនេះកម្មវិធីទាំងមូលសូមសម្រាប់បន្តិចដើម្បីរៀបចំកម្មវិធីជាបន្តចូលចិត្តញ៉ាំ Freshy ក្រូចច្របាច់ពុតឆ្ងាញ់ Freshy ក្រូចច្របាច់ខ្ញុំចូលចិត្ត Freshy តកូនទៀងគេឆ្ងាញ់ធ្វើឲ្យអារម្មណ៍ខ្ញុំកាន់តែស្វាហាប់ខ្ញុំចូលចិត្តញ៉ាំ Freshy ខ្ញុំត្រូវការ Freshy ខ្ញុំចូលចិត្តទឹកស្មៃ Freshy Fresh and cool I love Freshy ហើយយើងចូលចិត្ត Freshy ញ៉ាំ Freshy តំប្រាំបាយជូរ Yay យើងក៏ចូលចិត្ត Freshy ពួកយើងចូលចិត្តញ៉ាំ Freshy ខ្ញុំចូលចិត្តញ៉ាំ Freshyអ្នកណារកណាក៏ញ៉ាំ Freshy ខ្ញុំក៏ញ៉ាំ Freshy យើងស្រឡាញ់សុខភាពយើងស្រឡាញ់ Freshy យើងនាំយកក្រូចច្របាច់ពីកន្លែងដាំដុះក្រូចដែលល្អជាងគេបំផុតលើពិភពលោកដើម្បីធានាបានថាគុណភាពក្រូចសុទ្ធល្អ 100% ហេតុនេះហើយ Freshy ក្រូចច្របាច់មានរសជាតិឆ្ងាញ់គួរឲ្យចង់ញ៉ាំទឹកផ្លែឈើ Freshy ផ្លែឈើពិត 100% ថ្មីមកដល់ថ្មី Freshy ទឹកសណ្តែកFreshy ទឹកសណ្តែកថ្មីប្រើសណ្តែកច្រើនជាងគេទឹកសណ្តែកខាប់ជាងគេជំនឿយកតែសណ្តែកលេខ1 Freshy ទឹកសណ្តែកថ្មីសម្រាប់កាលីបហៃសូអន្តរខ្ញុំ My Freshy ចូលណាខ្ញុំ My Freshy My Color My Freshy My Fashion My Freshy My Like My Freshy មិនថា Style Q ឬ Style C វាឡើយកាលីបជួបវ័យសម័យថ្មី Style អីក៏ Freshy ឆ្ងាញ់ស្រស់ស្រាយសុខភាពល្អ Freshy for you and me Freshy Our Fun Our Freshy Our Sunset Our City Our CelebrationOur juice, our generation. ទឹកផ្លែឈើ Freshy ពីផ្លែឈើពេត 100% គ្រួសាររីករាយសុខភាពល្អញ៉ាំ Freshy បងឃើញស្រីស្រស់ក្មេងជីវ៉ាចេះតែថាអូនអៀនណាស់ខ្លាយអូនអាចមែនមិនថាលេងទេស្រីសាសំអត់បីណែស្រីអើហើយណាពេលបានលឺប្រសិទ្ធផ្លែឈើ Freshy ពីផ្លែឈើពិត 100% សូមគុំជាបន្តមកកាន់វគ្គបន្តដែលជាវគ្គទី2នៅក្នុងកម្មវិធីរបស់យើងគឺជាការប្រកួតច្រៀងរវាងក្រុមលោកនៅស៊ីនឿននិងនីតានិងប្រកួតជាមួយនឹងក្រុមរបស់ប្រកាច័ន្ទនិងប៉ាស្តេវឥឡូវនេះមុននឹងជួបជាមួយនឹងការបកស្រាយបទចម្រៀងដូចជាការបង្ហាញសមត្ថភាពរបស់ដៃគូទាំងពីរគូចាសម្រាប់ពេលនេះមកដែរពីកម្មវិធីក៏សូមអញ្ញាតអរគុណដល់អ្នកឧបត្ថម្ភផ្នែកមុខដោយទឹកផ្លែឈើ Freshy តើអ្នកពិបាកជ្រើសរើសទឹកផ្លែឈើមកពីសាមែនទេទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ល្អសម្រាប់សុខភាពអ្នក Freshy ក្រូចច្របាច់សម្បូរវីតាមីន C ជួយឲ្យសាច់ស្អាតFreshy ទឹកប៉ោមានវីតាមីនជាច្រើនសម្រាប់បំប៉នស្រីរាងកាយដែលលោះបានល្អ Freshy ទំពាំងបាយជូរកាប់បន្ថយជាតិខ្លាញ់ជំនួយបេះដូងនិង Freshy ផ្លែប៉េះផ្ដល់នូវវីតាមីនច្រើនចម្រុះដែលរាងកាយត្រូវការជាចាំបាច់ទឹកសណ្ដែក Freshy ប្រើប្រាស់សណ្ដែកច្រើនជាងគេគ្រួសាររីករាយសុខភាពល្អញ៉ាំ Freshy ទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% អូខេឥឡូវយើងទៅតាមកន្លែងរៀងខ្លួនដោយនៅក្នុងនោះយើងសូមជំរាបជូនអ្នកខណ្ឌកាដ៏មានងាយស្រួលក្នុងការលេងសម្រាប់
បេក្ខជនពិសេសគឺតំណាងជនរបស់យើងទាំងពីរក្រុមក៏ដូចជាជនមួយជនរបស់លោកអ្នកដែលទស្សនាកម្មវិធីរបស់យើងក៏បានជ្រាបអញ្ចឹងសុខក្រុមការងារក៏ដូចជាអាដែងណែរាល់សប្តាហ៍ដែរគឺថាយើងបង្ហាញជូន LED របស់យើងអញ្ចឹងសូមឲ្យទាំងពីរក្រុមសូមធ្វើការត្រង់ត្រាប់ស្ដាប់បន្តិចណានៅក្នុងនោះយើងមាន8ស្លាកបញ្ឈរបាទ8ជួរបាទគឺហើយផ្ដេកហ្នឹង3ជួរដល់ក្នុងនោះគឺក្នុងមួយក្រុមយើងចែកចេញជា4ជួរម្នាក់ណាគឺអាចទេបាន4ស្លាកមួយស្លាកមកមួយបន្ទុកហើយសំខាន់មួយបន្ទុកពេលនេះស្មើនឹង1000បន្ទុកនៅវាក្រោយប្រឹងប្រែងណាហើយមួយទៀតគឺទឹកប្រាក់ហ្នឹងគឺថាបាន20000 30000 40000 50000បុកថែមរហូតណានៅក្នុងការទីត្រូវមួយចាប៉ុន្តែអ្វីដែលសំខាន់ឃើញថាមួយបន្ទុកនៅវគ្គនេះពិតជាសំខាន់ណាគឺស្មើនឹង1000បន្ទុកនៅក្នុងវគ្គក្រោយហើយខ្ញុំសូមឲ្យបកាយច័ន្ទចាប់ផ្ដើមមុនព្រោះឯសប្ដាហ៍មុនគឺរៀងខ្ញុំត្រូវ Yes Lady first អញ្ចឹងក្រុមបកាយច័ន្ទក៏ដូចជា Pastel សូមជ្រើសរើសជួរទី1តើពេញចិត្តនៅ Freshy Winner ក្រូចច្របាច់ទឹកប៉មក៏ដូចជាទឹកសណ្ដែកជួរទី1នេះយករាប់ពីខាងដើមនេះបាទជួរទី1ចា Pastelអឺនេះខ្ញុំសូមក្រូច Freshy ក្រូចច្របាច់ Pastel ជួយគ្នាណាបាទ Freshy ក្រូចច្របាច់ក្រុមកងងារបោកជូនស្នែក្មេងចិត្តក្មេងដោយលោកព្រៀងសវັດអបិរតា1 2 3កុំឲ្យគិតឃើញយូរបរិស័ទតែអាយ៉ាអាយ៉ាគិតតែទុកពេលយូរពេលគិតឃើញហើយបាទបាទស្រួលមែនណាស្រួលតែសម្រាប់អ្នកចាស់ទេចាទៅមួយទេបងសម្រាប់ពេលនេះក្រុមរបស់បកាចាននិងប៉ាសេទទួលបានសូនបានតូអូបាក់បានមួយបន្ទុកទៅហើយប៉ាសេលលើបន្តប៉ាសេលប៉ាសេលហ៎Steel ba ខ្ញុំទៅ steel ចាតាបកលតអស់ស៊ីនឿនវិញបាទចាលោកស៊ីនឿននិងបងស្រីរីតាចាយកមួយណាដែរជួរទី2សុំជួរទី1ទឹកជួរទី2ជួរទី2បាទជួរទី2បាទចា Freshy ទឹកប៉ោមចាសុំបងក្រុមការងារសុំមេតាបាក់ស្នាបកលលាន់ប៉ៃលិនអូយបងស្រីបាត់បរដកដើមដោយលោកស្រីរស់សេរីសុធាអូប៉េរ៉ាទ័របាត់នារីយើងបរោះអាចបោះស្រាយបានរៀបចំជូន1 2 3បាត់នេះបកាយច័ន្ទអូយជីចង្វាក់សាសរបស់នេះភ្លៀងធំខ្ញុំយំទល់ភ្លឺហៅអូនមិនលឺពេលដែលគេទៅចោលបាត់រងការឈើទាំងសូស្ងាត់ស្ងាត់រៀបអូយស្ដាយមែនតើស្ដាយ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 សូនបាំងតូវៃលោកឯងជំនឿធ្វើខ្ញុំអស់សង្ឃឹមបាញ់បាញ់ខ្ញុំចេះតែក្បាលដំបងអត់ទេបាត់ស្រីនេះស្មើគ្នាទេណាសូមស្មើគ្នាអត់បញ្ហាអត់បញ្ហាអញ្ចឹងកាងនៅពេលនេះគឺយើងត្រង់បន្តដល់បកាយច័ន្ទក៏ដូចជាក្រុមប៉ាស្ទៀវវិញណាបាទឥឡូវខ្ញុំទុកអត្ថបទឲ្យកូនប្រុសរឿងម្ដងប៉ាស្ទៀវជួរទី3ក្រូចឯងបង Freshy ក្រូចច្បាច់ក្រុមក្រូចទៀតក្រូចបងក្រូចបងក្រូចទៅជាក្រូចទៅវិញស្នែអើយអូនយំរឿងអ្វីអាយ៉ាបោះស្នែនៅលោកខេមរៈសេរីមុនអូយបាននេះស្រួលមែនទែន1 2 3អបិរតាកុំឲ្យយូរមើលជឿនេះបានណាបំភ្លេចទៅពីនេះអាចជួយជឿទៅបានបើជឿប្រោប្រោះណាមិនកាប់ញ៉ែមហើយតែឡើយគាត់ឈាមអូនអូនយំរវើយរវើយកុំពូស្នែបងអើយជឿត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 កាយចាំជួយអត់ទេទេទេតតតតទៀតតទៀតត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 មិនតបឈប់ដល់ឡានទេតសម្រាប់ពេលនេះក្រុមបកាចានៅផាសៀវទទួលបានសូនតតមកតើអូយចាបាត់បង់2
ីបន្ទុកទៅហើយលោកនៅស៊ីនឿនធ្វើឲ្យលោកនៅស៊ីនឿនមានអារម្មណ៍ថារីករាយអត់ឧបមាអូខេស៊ីនឿនមិនដែរមានតែបាត់លេបមិនដូចមើលគេម៉ក់ម៉ក់ដូចចាក់ឃើញរួយអញ្ចឹងនិយាយតែនិយាយមែនតើបាននៅក្នុងចិត្តមិនដែរមិញចង់ឲ្យគេចេះជឿនឹងមិនអារម្មណ៍ពិតខ្ញុំគិតថាគាត់ចេះហេតុបាត់មិញតែចង់ឲ្យគេបកស្រាយកាឬមិញស៊ីនឿនបងបាត់នេះឲ្យបកស្រាយបានទេបាត់ណាបាត់មិញហ្នឹងបាត់មិញធ្លាប់លឺតែប្រហែលជាចេះអត់បាត់អត់អស់ហើយអូបាទសម្រាប់ឥឡូវនៅជួរទី3អូជួរទី4ជ្រើសរើសនៅស្លាកមួយណាតើឲ្យបងអូនស្រីម្ដងអូខេ Freshy ក្រោច Freshy ក្រោចច្របាច់ក្រោចនេះបាត់ជួរច្របាច់សំសាតាត់ចោលបងលោកព្រៀងសវត្តបងស្រួលទៀតហើយលោកសំរងស្រួលគ្រប់បាត់ហ្មង2 3 អូម៉ាអើយសូមបន្ទាហៀប្រណីគុំអភ័យបងគុំអណិតធវាណាជ្របន្តិចស្រវឹងស្រែងលូឡាពីមេតាអណិតផងណាហ៊ីអូខេអូខេសម្រាប់ពេលនេះស៊ីនឹងទទួលបានសុំសួរសិនអូយបាន់តូគាត់ក៏សួរសិនញ៉ាំបកកោគាត់ជាងក្រុមមកហើយចាអអស់លោកស៊ីនឿនមកមួយបន្ទុកហើយអតាអរគុណចាំចង់សួរគេចង់សួរគេអត់ចង់សួរតែចង់បានបន្ទុកអត់ឲ្យបងតែឥឡូវសូមបកគលបាទឱកាសបន្តនឹងពេលវេលាបន្តដល់ក្រុមបកកាច័ន្ទនិងក្រុមប៉ាស្ទៀនៅជួរទី6ជួរទី5បាទទី5បាទ sorry ទឹក sorry បាទ it's okay អនេះខ្ញុំសូមទឹកប៉មម្ដង freshy ទឹកប៉មក្រុមបកគេបើកជូនបាត់គឺសូរិយាអស់ស្ដងគុតដោយលោកអូបោះផ្សាយឡើងវិញដោយលោកទីពេជ្រការថាអេម៉ងចាដឹងមួយពីរបីបកកាច័ន្ទចង់មកបន្ទូអត់អូយសំបងបងអនិតគ្នានេះចង់លៀនអូខេម្ដងតាបញ្ញាប៉ាស្ទៀវចង់មកណាចង់មកសម្រាប់ពេលនេះក្រុមប៉ាស្ទៀវនិងក្រុមបកកាច័ន្ទទទួលបាន1បន្ទូអូយចាអ្នកគេបានគួរទៅអោគេអោចម្រុកចាឥឡូវដល់ក្រុមស៊ីនឿនវិញម្ដងជួរទី6ចាបាទលោកនៅស៊ីនឿនមួយស្មើហើយណាប្រឹងប្រែងយ៉ាប្រយ៉ែងណាមើលបើកឲ្យបានអឺចាខ្លួនឯងជាអ្នកបកស្ដាយម្ដងមើលយកអឺបងពិសាមួយនេះតាផងចារីតាអូនហ្នឹងគាត់យកគាត់ឲ្យយកប៉មអូរីតាឲ្យបងស៊ីនឿនយកប៉មអូគាត់និយាយចាមកស៊ីនឿនយកចុះណាចាបងទៅតាមអូនសង្សែនប៉ារីអូអេអេមគេណាគេអរគុណអូប៉េរ៉ាទ័រ1 2 3ទឹកហូរហូរមិនចេញដាច់អើខ្ញុំមិនភ្លេចអនុស្សាវរីយ៍ស្ទឹងសែនតែមួយមិនដែលមានពីរស្ទឹងសែនប៉ារីក៏មិនដូចដែរសម្រាប់ពេលនេះក្រុមរបស់នេះខ្ញុំ NG ទទួលបាន1បន្ទុកវត្តមកយេអើយបកា
ែចានឯងបែបហ្នឹងបើសិនជាមកទូនេះត្រូវអែមអរហើយចាចាប់ខ្លែងខុសចាអរនេះណាគាត់ណាប្រាប់តាដុតទៅដុតអូនទៅដុតអូនទៅសប្តាហ៍មុនណាខាងបងទទួលបានឱកាសទៅចុងក្រោយនេះតែចេះតែនិយាយទេខ្ញុំជឿជាក់លើបងចម្រុងអូតែលើក៏ខ្ញុំចេះតែនិយាយទៅតែសំខាន់តាប់លៀនរៀលកំពុងរងចាំយើងក្រុមយើងចាតាអញ្ចឹងដល់ជួចុងក្រោយសម្រាប់ក្រុមរបស់កញ្ញាប្រកាសចានគឺបាស្ទៀងក្រុមរបស់គាត់ចុងក្រោយចាចាអញ្ចឹងសូមជ្រៀងឲ្យបានល្អបាទសូមប្រឹងប្រែងក្រុមខ្ញុំអែបានពីបន្ទុកហើយជំរាបថាកម្មវិធីយើងគឺត្រូវបានកំណត់បទជំនាញរួចហើយមិនមែនទើបតែជឿឬឥឡូវទេចាជាការពិតបាទអឺបាស្ទៀងគាត់សូមយកប៉មទៀតបាទស៊ីយោប៉ោមទៀតអូចិត្តនឹងណូមែនតើណាបាទក្រុមការងារបាក់ជូនចាអត់ដូរចិត្តទេពទីតាខុសសម្បានបោះសាយឡើងវិញដល់លោកព្រៀងសម្បត្តិបាទប្រពៃសម្បត្តិអូចា1 2 3 operator អូយបាត់នេះអែមណាបាត់នេះអែមណាពីនេះក្រុមប្រកាសចាននឹងប៉ាសៀទទួលបានបងប្អូនមួយអូយបាក់តាគេណាគេដើរមកផ្លាកចុងក្រោយបើជ្រៀងទៅ3បន្ទុក3000បន្ទុកទៀតក្រោយណាបបាក់តាមហើយប្រកាសចានចូលចាញ់ញ៉ាំពងមាន់មែនហាអណិតណានេះញ៉ាំមងគ្នាសាយយកបិទយកពងមាន់មកបិទមុខចានេះទៅល្អជួយសម្រាប់ស្បែកមុខបាទលោកដែលសានៀនដូចជាហាក់បីដូចជាមានទឹកមាត់លេបហើយឥឡូវនេះនៅសល់មួយស្លាកចុងក្រោយជ្រើសនៅស្លាកមួយណាមតីអរិតាយកប៉ោមទៀតយកប៉ោមទៀតតាមអូនស្រីទៅសប្តាហ៍នេះដាច់ប៉ោមជាងគេណាក្រុមការងារបើកជូនបាទមើលទឹកលើស្លឹកឈូករបស់លោកសុករាសាបាទ original song បាទអូយទៀតដៃទៀតអូយសុំអីសុំស៊ីនឿនមកជើងអនីតាជើងវិញមើលមិនវិញបាទអត់ទេអត់ទេ3នីតាជើងដល់ស៊ីនឿនជើងឯងតែទៀតអីស្អីសបើមកដល់ជើងមកបាត់សោះចាអីគេហាយហ្វាយគ្នាអត់ទេអត់ទេហើយអនីតាប្លង់គេលក្ខណៈប្លង់គេបាត់ធាត់เดี๋ยวรอมาเยี่ยมบ่าក្នុងអរ៉ាស្នេហាដូចទឹកស្រក់លើស្លឹកឈូអូនបំពីមានសល់វ័យសំក្តីទុកចាប់បានបងធំទុំបានហើយបានសិនជប់កឈឺចាគ្នាទៀតទៅបានហើយប៉ណ្ណឹងបានសម្រាប់ពេលនេះក្រុមលោកលឿនស៊ីនឿននីតាទទួលបាន1បាត់ទូបាត់ហើយសូមមកក្រៅមកចង់ជាប់កឆាសូមជើញលេសរត់ឈុតណាបាទសូមទៅពីខាងក្រៅដើម្បីសរុបពិន្ទុហើយក៏យើងនឹងប្រកាសបន្ថែមទៀតអូយហើយប្រកាសយ៉ាងនេះនេះអូយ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 ស៊ីនឿនសូមទោះរងអីអាសាចូលការ៉ាអូខេឬក៏មានការ៉ាអូខេនៅផ្ទះអាសាជាបាត់អាសាស្ដាប់ច្រើនបទបាទបាត់ខ្លួនឯងនឹងក៏ចេះបាត់គេនឹងក៏ចេះបាទសាមែនដែរណាហើយហើយសំខាន់មិនចេះអូនច័ន្ទនេះអារម្មណ៍យ៉ាងណាដែរយើងតស៊ូបន្តទៀតមិនចាចាតស៊ូបន្តទៀតឬមិនក៏គិតថាអើយដូចជាអស់សង្ឃឹមហើយអីជ្រុលមកឡើងហើយត្រូវតែតស៊ូដល់ទីបញ្ចប់អេអញ្ចឹងសូមប្រកាសថាស៊ីនឿននៅក្នុងវគ្គនេះទទួលបាន3ពិន្ទុចាប្រកាសចាទទួលបាន1ពិន្ទុចាអញ្ចឹងបានន័យថាពិន្ទុដែលនាំមកគឺលោកនៅស៊ីនឿនចា
ធ្វើការនាំមុខបន្ទុកខាងក្រុមកញ្ញាបកកាយច័ន្ទរហូតដល់ទៅ2000បន្ទុកសម្រាប់វគ្គក្រោយអញ្ចឹងគាត់មានក្លាសេនៅក្នុងវគ្គនេះគឺ3000បន្ទុកចាបកកាយច័ន្ទមានតែ1000បន្ទុកទេដើម្បីបូកបន្ថែមលើបន្ទុកនៅវគ្គបន្ទាប់ទៀតចាពីនេះកម្មវិធីទៅមុខសូមសម្រាប់បន្តិចដើម្បីរៀបចំកម្មវិធីជាបន្តចូលចិត្តញ៉ាំ Freshy ក្រូចច្របាច់ពុតឆ្ងាញ់ Freshy ក្រូចច្របាច់ខ្ញុំចូលចិត្ត Freshy ទឹកអមជាងគេឆ្ងាញ់ធ្វើឲ្យអារម្មណ៍ខ្ញុំកាន់តែស្វាហាប់ខ្ញុំចូលចិត្តញ៉ាំ Freshy ខ្ញុំត្រូវការ Freshy ខ្ញុំចូលចិត្តទឹកម្លៅ Freshy Freshy cool I love Freshy ហើយយើងចូលចិត្ត Freshy ញ៉ាំ Freshy សម្រាប់បាយជុំ Yay យើងក៏ចូលចិត្ត Freshy ហើយយើងចូលចិត្តញ៉ាំ Freshy ខ្ញុំចូលចិត្តញ៉ាំ Freshyអ្នកណារកញ៉ាំ Freshy ខ្ញុំក៏ញ៉ាំ Freshy យើងស្រឡាញ់សុខភាពយើងស្រឡាញ់ Freshy ថ្មីមកដល់ថ្មី Freshy ទឹកសណ្តែកFreshy ទឹកសណ្តែកថ្មីប្រើសណ្តែកច្រើនជាងគេទឹកសណ្តែកខាប់ជាងគេជំនឿយកតែសណ្តែកលេខ1Freshy ទឹកសណ្តែកថ្មីសម្រាប់កាលីបហៃសូយើងនាំយកក្រូចច្របាច់ពីកន្លែងដាំដុះក្រូចដែលល្អជាងគេបំផុតលើពិភពលោកដើម្បីធានាបានថាគុណភាពក្រូចសុទ្ធល្អ 100% ហេតុនេះហើយ Freshy ក្រូចច្របាច់មានរសជាតិឆ្ងាញ់គួរឲ្យចង់ញ៉ាំទឹកផ្លែឈើ Freshy ផ្លែឈើពិត 100%សុភមង្គលនឹងក្តីស្រឡាញ់ក្នុងគ្រួសារជាមួយ Freshy ទឹកផ្លែឈើពិត 100% ល្អសម្រាប់សុខភាពអ្នកគ្រួសាររីករាយសុខភាពល្អញ៉ាំ Freshy គ្រួសាររីករាយសុខភាពល្អញ៉ាំ FreshyFreshy ពី Freshy ពិត 100% ចាសសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី Freshy Winner ហើយនៅក្នុងវគ្គនេះផងដែរតម្រូវឲ្យសមាជិករបស់បេក្ខភាពរបស់យើងទាំង4នោះនឹងធ្វើការប្រកួតប្រជែងរួមជាមួយគ្នាតាមរយៈ LED មុននឹងជួបជាមួយនឹងអ្វីដែលរីទីស្រស់ស្រាយជាបន្តខ្ញុំក៏សូមអរគុណដល់ម្ចាស់បឋមកម្មវិធីបដិមុខដោយទឹកផ្លែឈើ Freshy តើអ្នកពិបាកជ្រើសរើសទឹកផ្លែឈើមកពិសាមែនទេទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ល្អសម្រាប់សុខភាពអ្នកFreshy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy ទឹកប៉ោមមានវីតាមីនជាច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់បានល្អ Freshy ទឹកពេកបាជូកាត់បន្ថយជាតិខ្លាញ់ក្នុងបេះដូងជំនួយបេះដូង Freshy ផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាងកាយត្រូវការចាំបាច់ទឹកសណ្ដែក Freshy ប្រើប្រាស់សណ្ដែកច្រើនជាងគេគ្រួសាររីករាយសុខភាពល្អញ៉ាំ Freshy ទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ចាឥឡូវនេះវាសាក់សួរចាមិនវិញចម្រុងមុននឹងនិយាយជួយលើកកម្លាំងចិត្តក៏ដូចជាលើកកម្ពស់ Freshy ទាំងអស់គ្នាដើម្បីបង្កើនស្មារតីបន្ថែមកម្លាំងទីប្រកាសជាបានដឹងតោះឥឡូវយើងបន្ត4នាក់សូមបែកក្រោយដើម្បីធ្វើការត្រៀមខ្លួនក្នុងការរាំតាម LED Are you ready 1 2 3ចា៎ because you know I'm on the ground ពីភ្នាក់ងារសរសាតនេះគឺរូបតែមកខាងទេបានហើយយើងមើលតែមួយនៅកណ្ដាលចា៎សូមរងឲ្យលេះលេះណាឲ្យដល់ដល់កលាក់ទៅទទួលបានបន្ទុកណា I'm all about that about that yeah អូហូចា៎ឥឡូវនេះហាក់បីដូចជាចាប់ដើមការចាប់ដើមរបស់អ្នកទាំង2ចា៎សំដៅអ្នកទាំង4ឃើញថាការនាំមុខគឺនាំមុខគេទីនឿននិងបញ្ញាបកាយចាស់នាំមុខគេហើយនេះនៅតាមមកគេបកកាយចាត់ក៏តាមពីក្រោយដែរអូកញ្ញាបកកាយចាត់ទៀតកាត់ដល់លោកនៅជឿនចាចាំបានថាប្រឹងប្រែងជាបន្តហើយតារា Facebook របស់យើងក៏នឹងខំប្រឹងប្រែងជាបន្តទៀតផងដែរចាអ្នកតាមគាត់បន្តដោយរីតាទីតារបស់លេលាប៉ាសៀតាមបន្តរីតាប្រឹងរីតាហើយនឹងប៉ាសៀអ
កក្រោមបលុំបលុំបានពួកកក្រោមស្រាប់ពីបាច់រងបណ្ដាបណ្ដាឥឡូវនេះបងតាបញ្ញាបែរងបន្ទាប់គេប្រាប់មើលផងត្រៀមហើយទៅបាទបញ្ញាបកាយចាស់នឹងលោកមួយស៊ីនឹងទទួលបានកាយមួយទៅហើយគ្រាន់តែជាការចាប់ផ្ដើមតែប៉ុណ្ណោះគឺថាបន្ទុកឡើងស្ទុះហើយតាមការទស្សន៍ទីបច្ចុប្បន្ននេះស៊ីនឹងប្រហែលជាអាចនាំមកគេចាបាទបកាយចាស់ក៏ខំផងជាបន្តទៀតចាឥឡូវនេះបកាយចាស់ធៀកបន្តតបើជានឹងបង្ហាញតាមរូបតុក្កតាខាងក្រោមនោះបាទយើងអាចមើលបានបាទយើងត្រៀមមកហើយទៅដើម្បីឲ្យតគ្នាណាបាទបាទអូកញ្ញាបកាចាត់នាំមកលោកនៅស៊ីនឿនវិញហើយចាបកាចាត់ប្រឹងមែនតើណាពួកយើងចាញ់គេដល់2000បន្ទុកឯនោះបាទឥឡូវនេះកញ្ញាបកាចាត់នាំមកលោកនៅស៊ីនឿនវិញហើយឃើញថាបន្ទុកមានភាពរំមុខលោកនៅស៊ីនឿនក៏នឹងប្រឹងប្រែងបន្តទៀតចាតែសិលឿនក៏ក្បាលនៅកាយ2ដែរណាបាទសិលឿនបានកាយ2ដែរហើយឥឡូវនេះបាទសៀវប្រឹងទៀតកុំអៀនបាទសៀវបាទសៀវមើលសិលឿនទៅបកាចាត់ទៅដែរប្រឡែងមកដៃណាឥឡូវនេះបកាចាត់មកមុខហើយនាំមកដល់កាយ2មុនគេហើយវាសិលឿនក៏នាំទៅបាទបាយគេហើយមិនចាញ់ទេប្រហែលទេចាមកខុសគ្នាមកដល់បកាចាត់នាំមុខយើងមួយតាមតែមើលតាមលោកតាបានអូបកាចាត់តែឡា Facebook ក៏យើងតែ2រូបទេទួតបន្តទៀតរមលះលះអញ្ចឹងបាទទៀវជួយក៏ក្រែលនេះបាទជួយទៅបាទទៀវនេះចាខាត់ចូលទុកជាយើងចាញ់ពេកអស់ចាបបាក់ធ្វើស៊ីស៊ីនឿនទេបើស៊ីនឿនមាន2000បន្ទុកក្នុងដៃហើយណាបាទនេះខ្ញុំឃើញកាយវិការតារាគេធ្វើបើយើងពិតមកគឺស្អាតស្អាតណាស់លោកចម្រុងចាំមើលរូបភាពសាឡើងវិញអូយ៉ាងាយតែនេះឃើញទុកពិតមកអូតារាពេលបងយើងបងស្រីចាបានកាយ2ហើយសម្រាប់ពេលនេះនេះទទួលបានជាលិខិត 100% គឺលោកមកគេនៅស៊ីនឿនបន្តែបន្ទុកដែលបានមកមុខគេឥឡូវនេះសម្រាប់ការរួមយើងនិយាយថាពឹកផ្អែកទៅដល់ថ្ងៃរួមគឺបានទៅលើកញ្ញាព្រះកាយបន្តែបើសិនជាយើងបូកបន្ទុកតាំងតែពីវគ្គមុនដែលលោកនៅស៊ីនឿននាំមកពីបន្ទុកស្មើនឹង2000បន្ទុកចែកជំនះបានទៅលើលោកនៅស៊ីនឿននិយាយទៅបើសិនជាបន្ទុកស្មើគ្នាបានន័យថាកញ្ញាបកាយច័ន្ទនឹងមានឱកាសឈ្នះហើយក៏ប៉ុន្តែដោយសារតែគាត់មានបន្ទុកចាញ់រហូតដល់ទៅ2000បន្ទុកអ្វីដែលសរសើរបកាយច័ន្ទមកបញ្ចេញក្បាច់រាំត្រូវតាមក្បួនខ្នាត LED ធ្វើការកំណត់ជូនបានពេញលក្ខណៈត្រឹមត្រូវលើសបាន7000បន្ទុកតែដោយឡែកដោយសារតែបកាយច័ន្ទបន្ទុកតិចជាងស៊ីលឿនកាលពីវគ្គមុននឹង2000បន្ទុកអញ្ចឹងតម្រូវឲ្យតារាគុជរបស់យើងមុននឹងចូលរួមកម្មវិធីរបស់យើងគឺត្រូវប្រឹងប្រែងគ្រប់វគ្គមិនមែនថាវគ្គណាមួយអត់សំខាន់ទេគឺសំខាន់គ្រប់វគ្គបាទចាឥឡូវនេះផងដែរពីកម្មវិធីរបស់យើងក៏មាននៅចាទឹកផ្លែឈើ Freshy ក៏ដូចជាកញ្ចប់ថវិកាជូនទៅដល់តារាកិត្តិយសក៏ដូចជាតារា Facebook ផងដែរអរគុណជាឱកាសត្រូវជំរាបលាសូមឲ្យប៉ាស្ទៀងមុនគេបាទមិនដែរការរំមិនអស់ចិត្តហើយនៅអស់ហើយបងអស់ហើយណអស់ហើយណព្រោះមើលទៅដូចអត់រំអរគុណចឹងសូមឲ្យពិសេសអារម្មណ៍តិចតែនឹងមានអីចង់និយាយទៅកាន់អ្នកគ្រប់គ្រងក៏ដូចជាកម្មវិធីរបស់យើងបាទជាចុងក្រោយខ្ញុំសូមអរគុណដល់ទឹកផ្លែឈើ Freshy ដែលបានបង្កើតកម្មវិធីនេះឲ្យខ្ញុំបានឡើងមកលេងបាទហើយមានអីអរគុណដល់អ្នកគ្រប់គ្រងយើងតាម Facebook ទេអរគុណដល់ Friend ដែលបានឡាយឲ្យ Share ឲ្យខ្ញុំបានឡើងមកលេងនេះអូបាទអញ្ចឹងមកនីតាវិញមានអរគុណនីតាយ៉ាងណាដែរអូនខ្ញុំសូមអរគុណដល់ក្រុមហ៊ុន Doctor Freshy ដែលបានបង្កើតកម្មវិធីនេះឡើងទឹកផ្លែតើតើតតទៀតទៅតតហើយក៏សូមអរគុណដល់ Friend នៅ Facebook ទាំងអស់ដែលបានជួយ Like និង Share ដល់លោកខ្ញុំអរគុណចាំមានអីនិយាយតទេបកាយច័ន្ទមានអរគុណទឹកផ្លែតើតែ2តែទីទេបាទសូមជើញបាទសំតិនសូមឲ្យច្បាស់មកអរគុណច្រើននេះខ្ញុំប្រកាយច័ន្ទសូមអរញ្ញាខ្ញុំនៅគុណជាមួយនឹងទឹកផ្លែឈើ Freshy ដែលបានផ្ដល់ជាកដូក្រជាបានផ្ដល់ជាឱកាសសម្រាប់នឹងខ្ញុំក្នុងការលេងល្បែងកំសាន្តសប្បាយសប្បាយស្បែកត្បិតតែមិនទទួលបានជ័យលាភីក៏ពិតមែនប៉ុន្តែនឹងខិតខំសម្រាប់ឱកាសក្រោយចានឹងសង្ឃឹមថាអាចមកសងសឹកគេវិញបានចាមានមុខចង់មកសងសឹកទៀតកុំឲ្យស្ដាយក្រោយប្រកាយច័ន្ទណាពួកគ្នាបើតាចាញ់ទៅវិញអត់ដល់ចុចទេរងក៏លើសគេច្រៀងចាញ់មកតែ2 2បន្ទុកចាតែ2បន្ទុកចាអរគុណអង្គមកស៊ីនឿនវិញនៅវគ្គក្រោយជីវៈបើកចូលទឹកប្រាក់10លានរៀលដែលជីវៈជាផលសង្ឃឹមដែរទេនឹងមកទទួលបានទឹកប្រាក់ពូកាពីសប្តាហ៍មុននោះគឺ
អត់សូវមានសង្ឃឹមទេតែប្រហែលសប្តាហ៍មុននោះប្រខនោះគឺសល់តែមួយផ្លាកទេគឺ $2,500 ដុល្លារស្មើនឹង10រៀលទៅគ្រៀបម្ដាយដៃគាត់សង្ឃឹមទេពេលនេះសង្ឃឹមខ្លះដែរប៉ុន្តែសំខាន់គឺបរិស័យខ្ពស់អានឹងនឹងទទួលបានជ័យជំនះអូអរគុណហើយជូនពរអ្នកទាំង3ប្រកាសច័ន្ទនីតាក៏ដូចជាប៉ាស្ទីលសូមទទួលបានសុខភាពគោរពនៃចង្ការសម្ដែងគោរពកិច្ចនិងទទួលបានសំណាងឱកាសក្រោយៗបន្តទៀតណាបាទនៅក្នុងពេលនេះគឺកម្មវិធីរបស់យើងសូមអញ្ញាតសម្រាប់បន្តិចសិនរងចាំទស្សនានៅការតាមដាននៅការបើកយកទឹកប្រាក់ពីកម្មវិធីរបស់យើងជាមួយនឹងលោកនៅស៊ីរឿនសម្រាប់ពេលនេះសូមសម្រាប់មួយផ្លេសសិនចូលចិត្តញ៉ាំ Freshy ក្រូចច្របាច់ពុតឆ្ងាញ់ Freshy ក្រូចច្របាច់ខ្ញុំចូលចិត្ត Freshy ទឹកកងជាងគេឆ្ងាញ់ធ្វើឲ្យអារម្មណ៍ខ្ញុំកាន់តែស្វាហាប់ខ្ញុំចូលចិត្តញ៉ាំ Freshy ខ្ញុំត្រូវការ Freshy ខ្ញុំចូលចិត្តទឹកម្លៃ Freshy Fresh and cool I love Freshy ហើយយើងចូលចិត្ត Freshy ញ៉ាំ Freshy សម្រាប់បាយជូរ Yeah យើងក៏ចូលចិត្ត Freshy ហើយយើងចូលចិត្តញ៉ាំ Freshy ខ្ញុំចូលចិត្តញ៉ាំ Freshyអ្នកណាអ្នកណាក៏ញ៉ាំ Freshy ខ្ញុំក៏ញ៉ាំ Freshy យើងស្រឡាញ់សុខភាពយើងស្រឡាញ់ Freshy យើងនាំយកក្រូចច្របាច់ពីកន្លែងដាំដុះក្រូចដែលល្អជាងគេបំផុតលើពិភពលោកដើម្បីធានាបានថាគុណភាពក្រូចសុទ្ធល្អ 100% ហេតុនេះហើយ Freshy ក្រូចច្របាច់មានរសជាតិឆ្ងាញ់គួរឲ្យចង់ញ៉ាំទឹកផ្លែឈើ Freshyផ្លែឈើពិត 100% ថ្មីមកដល់ថ្មី Freshy ទឹកសណ្តែកFreshy ទឹកសណ្តែកថ្មីប្រើសណ្តែកច្រើនជាងគេទឹកសណ្តែកខាប់ជាងគេជម្រើសយកតែសណ្តែកលេខ1 Freshy ទឹកសណ្តែកថ្មីសម្រាប់ការលាបហៃសូអន្ត្រៃខ្ញុំ My Freshy ចលនាខ្ញុំMy Freshy My Color My Freshy My Fashion My Freshy My Like My Freshy មិនថា Style Chu ឬ Style Si Vilay ក៏លេបជូនໄວសម័យថ្មី Style អីក៏ Freshy ឆ្ងាញ់ស្រស់ស្រាយសុខភាពល្អ Freshy for you and me Freshy Our Fun Our Freshy Our Sunset Our City Our CelebrationOur juice, our generation. ទឹកផ្លែឈើ Freshy, ពីផ្លែឈើពេត 100% គ្រួសាររីករាយ សុខភាពល្អ ញ៉ាំ Freshy.សូមស្វាគមន៍មកកាន់វគ្គ Jackpot 10 លានរៀលពីកម្មវិធីរបស់យើងអរគុណឥឡូវនេះចូលមកដល់វគ្គចុងក្រោយដែលជាវគ្គនាំសំនាងជូនដល់តារាកញ្ញាហើយក៏ជាវគ្គរំភើបរន្ធត់រំជួលបេះដូងស៊ីនឿនវិញយ៉ាងណាដែរដល់វគ្គនេះកាន់តែរន្ធត់ទៀតខ្ញុំមើលលោកនៅទីនេះមានអរំថាគាត់ដូចជារំភើបមែនតើចាហើយមានអរំថាលាយនឹងអភ័យតិចតិចទេបាទភ័យភ័យតាំងពីដើមដល់ថ្នាក់រន្ធត់តែដល់វគ្គនេះអត់អីបើតែសាសបាយច្រើនតាំងពីសបាយច្រើនលេងហ្គេមជុំគ្នាទៅឈ្នះរហូតតែសបាយច្រើនអត់ដឹកស្មាននិយាយទៅចាបាទអត់ដឹកស្មានទេបាទធ្លាប់មើលគេពីមុនមកអារម្មណ៍របស់យើងអ្នកមើលគេលេងហ្នឹងមិនដែរធ្លាប់ឃើញវគ្គហ្នឹងវគ្គហ្នឹងវគ្គហ្នឹងរន្ធត់ខ្ជិះខ្ជុំជិះអួយម្នាក់ឯងទេមិនទៅបាទចង់ចង់ញ៉ាំជួយទាយគេទៀតបាទចង់ប្រាប់គេឲ្យយកអាហ្នឹងអត់ឥឡូវមានអ្នកណាមកជួយឲ្យច្បាល់ទេឬក៏សម្រាប់ម្នាក់ឯងនិយាយទៅសម្រាប់ខ្លួនឯងโอเคจ้าនិយាយទៅត្រូវខុសលើខ្លួនយើងខ្លួនឯងសบายចិត្តក៏សบายចិត្តខ្លួនឯងជោគវាសនារបស់ស៊ីនឿនគឺត្រូវបានសម្ដែងដោយការជឿរើសរបស់ស៊ីនឿននៅក្នុងពេលនេះបាទចាក៏ប៉ុន្តែមុននឹងជួបជាមួយនឹងការបើកផ្លាក់ Jackpot 10លានពីកម្មវិធីរបស់យើងសម្រាប់ពេលនេះអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីផ្ដាច់មុខដោយទឹកផ្លែឈើ Freshy តើទឹកផ្លែឈើដែលអ្នកពិសាជាទឹកផ្លែឈើសិត 100% ដែរឬទេ Freshy ក្រូចច្របាច់ជាទឹកក្រូចច្របាច់ពិតពិតសាច់ក៏ជាសាច់ក្រូចទឹកក៏ជាទឹកក្រូចពិត 100%ញ៉ាំ Freshy ក្រូចច្របាច់អ្នកនឹងទទួលបានរសជាតិក្រូចច្របាច់សុទ្ធសុទ្ធមិនមែនជាទឹកក្រូចដែលគេលាយផ្សំឡើងហើយបន្ថែមក្លិននឹងពណ៌នោះឡើយ Freshy ក្រូចច្របាច់សម្បូរវីតាមីន C ជួយឲ្យសាច់ស្អាតគ្រួសាររីករាយសុខភាពល្អញ៉ាំ Freshy ទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% អរគុណឥឡូវនេះដើម្បីងាយស្រួលនៅក្នុងការតាមដានក៏ដូចជាងាយស្រួលការលេងនៅក្នុងវគ្គនេះក៏សូមឲ្យលោកនៅស៊ីនឿនក៏ដូចជា
ប្រិមត្តនិកជនចូលរួមនៅក្នុងការស្វែងយល់ពីលក្ខណៈនៅក្នុងវគ្គនេះបាទដោយក្នុងនោះយើងមាន8ជួរបញ្ឈរនិង3ជួរផ្ដេកដែលក្នុងនោះពីជួរទី1ដល់ជួរទី5យើងឲ្យថាវាអត់ខ្វល់ដោយក្នុងនោះមួយជួរមួយជួរគឺមានទឹកប្រាក់2អត់ទឹកប្រាក់1តែមិនបាច់ខ្វល់អត់ទឹកប្រាក់ក៏ត្រូវទៅបានដោយស្អីដោយមិនខ្វល់ពី20000 30000 30000 40000 40000 50000 50600000 60000 70000តែចាដោយឡែកនៅជួរទី6ជួរទី7និងជួរទី8គឺជាជួរមួយដែលយើងត្រូវធ្វើការប្រុងប្រយ័ត្នដោយសារនៅជួរទី6មានពាក្យ stop រហូតដល់ទៅ2មានពាក្យថា freshy love you តែមួយតែប៉ុណ្ណោះនៅក្នុងពាក្យថា stop យើងមានទឹកប្រាក់80000រៀលនិង100000រៀលចំណែកនៅជួរទី7ក៏ដូចគ្នាមានពាក្យថា stop រហូតដល់ទៅ2ដែលមានទឹកប្រាក់20000រៀលនិង140000រៀលពាក្យថា freshy love you មានតែមួយស្លាកតែប៉ុណ្ណោះចុះបានន័យថាលោកនៅស៊ីនឿនធ្វើយ៉ាងណាត្រូវបើកឲ្យបានពាក្យថា freshy love you ទៅលោកនៅស៊ីនឿនមានសិទ្ធិបន្តទៅកាន់វគ្គបានន័យថាជួរទី8ដែលមានទឹកប្រាក់20000រៀល300000រៀលនិង100000រៀលអរគុណស៊ីនឿនយល់ទេណាបានបានអរគុណអញ្ចឹងសូមធ្វើការជឿរើសតែម្ដងដោយជួរទី1ពេញចិត្តនៅ freshy មួយណាទឹកប៉មធ្វើច្បាច់ឬក៏ទឹកសណ្ដែកទីមួយយកទឹកសណ្ដែក Freshy ទឹកសណ្ដែកចា៎បាទយើងសូមលឿនៗតិចដើម្បីទុកឱកាសឲ្យខាងក្រោយយើងមានពេលគិតច្រើនណាចា៎តើបានឬក៏មិនបានចា៎ Freshy មានពីរយអត់បញ្ហាចា៎ពីជួរនេះគឺជួរដែលយើងនិយាយថាជួរអត់ខ្វល់បន្តទៀតយកក្រូច Freshy ក្រូចច្របាច់ចា៎ទោះបីជាបានឬមួយក៏មិនបាននៅក្នុងជួរនេះគឺយើងអាចនៅតែមានសិទ្ធិបន្តផងដែរចា៎សូមបើកផ្លាក់ Good deal ចា៎បើកដុកសូមបន្តទៀតគឺប៉ោម Freshy ទឹកប៉ោមចា៎ស៊ីនឿនហាក់ដូចជាឆ្លាតដោយសារគាត់វាស់មើលទាំងអស់ចា៎ក៏ឆ្លាស់គ្នា Freshy 100% គាត់ឆ្លាស់គ្នាដើម្បីឲ្យគាត់បានដឹងថាខាងបុរាណរបស់គាត់មានសំណាងចេះសង្កេតនឹងពីនឹងទៅណា5ជួរហ្នឹងគឺអាចយើងសង្កេតបានសូមបន្តទៀតយកប៉ោមទៀតបាទ Freshy ទឹកប៉ោមទៀតអេចាំចិត្តតែអត់ចាំចិត្តទេចាអត់បានបើកតាមរបស់បានមើលអើយបានមកគេមែនប្រាក់មើលវាយោចាបរោះដល់អញ្ចឹងដល់ខ្លាំងអញ្ចឹងជួរទី5ក៏នៅតែជាជួរអត់បញ្ហាយកក្រូច Freshy ក្រូចច្របាច់ជាទឹកក្រូចច្របាច់ពិតពិតសាច់ក៏ជាសាច់ក្រូចក្ពឹកក្រូចគួយឆ្ងាញ់តែនៅក្នុងនោះតើមានឬក៏មិនមាន60000ទៀតចាហើយនេះសម្រាប់5ជួរដែលអត់ខ្វល់ត្រូវបានចប់នៅជួរដែលយើងត្រូវខ្វល់ត្រូវការការជ្រើសរើសដោយយកចិត្តទុកដាក់និងសង្កេតឲ្យបានច្បាស់អូខេសូមជួយចាយើងមានគិតនៅក្នុងចិត្តយើងហើយឬនៅឬក៏យើងទៅទៅនឹងការគិតនឹងសិលឿនអាចរើសសិនទៅតែអាចធ្វើការផ្លាស់ប្ដូរទៅពេលបន្តិចទៀតណាផ្លាស់ប្ដូរហើយគឺលែងមានការផ្លាស់ប្ដូរទៀតហើយអង្គការមានតែម្ដងទេណាបាទអូកុំមើលយោណាជួរទី6យកស្លាកមួយណាយកទឹកស្ដាយFreshy ទឹកសណ្ដែកជួរទី7យកក្រូច Freshy ក្រូចច្របាច់ចាជួរចុងក្រោយជួរចុងក្រោយ10លានរៀលកំពុងតែស្ថិតនៅទីណាទៅចាដោយចិត្តចង់ប៉ោម Freshy ទឹកប៉ោមហាក់បើដូចជាលោកនៅសិនឿនចូលចិត្តទឹកប៉ោមច្រើនមើលទៅអូខេឥឡូវនេះសម្រាប់លោកនៅសិនឿនតើចង់ផ្លាស់ប្ដូរទេគិតច្បាស់ហើយច្បាស់អូខេចង់ឲ្យខ្ញុំធ្វើការបើកជួរចុងក្រោយមុនទី6មុនឬក៏ទី7មុនជួរចុងក្រោយមុនណាយអត់ទេចាំទេខ្ញុំនិយាយលេងចាំផលិតផលចុងក្រោយមុនឬក៏ចាប់ផ្ដើមពីដំបូងទៅចាំទេណាពីដំបូងពីដំបូងចាគាត់ដេញតាមលេខរៀងចាកុំឲ្យគាត់ភ័យចង់បើកខ្លួនឯងអត់ចង់បើកខ្លួនឯងឬឲ្យចម្រុងបើកឲ្យឲ្យចម្រុងបើកសុំទូនទីជូនទៅដល់លោកប៉ែនចម្រុងហៅជូរូមួយអូអូយថាអត់ក្រុមទៅមើលម្បានទេលោកហើយមិនចង់ដឹងគឺគេចឹងអូយស៊ីនឿនអត់សូមេតាមួយបើកបានអត់ចាពីអូយចង់សេងចលេងប្រុសស្រែកពេកចាពីខ្លះបាយវ៉ាវស៊ីនឿនស៊ីលោកជូលោកនៅស៊ីនឿននៅពេលនេះរៀកំពុងតែរងចាំហើយជួរទី7យើងឆ្លងផុតតែមួយជួរនេះទៀតទឹកប្រាក់10ពេលនេះកាន់តែខិតចិត្តដៃទៅហើយចង់សួរថាបដូរឬក៏មិនបដូរអត់បដូរអូខេអត់បដូរណាចាំគេបើកសុំបើកចុងក្រោយមុនអើយបាក់ចកេះវិធីកអូខ្ញុំចង់ភ័យដែរណាបងប្អូនចា
ơi da trong ba con ấy được ai luôn chùm đông bác ấy súng trong ba con ấy đi bác ta bác chùm đông bác biết giờ gì ổn hè cha bác nè bác thấy ôi đọc liền ta luôn men ta mệt khơi không ôi lần đầu xin nữa trong ba nát xin nướng ôi nhầm xong chân xin nướng tôi cần để bàn cho bà nhé ôi lạ đi xin nướng nên tôi bàn đọc liền điên ôi nhầm nhầm tao phải chơi cái xuống nhầm ho xin nướng dạ. À lên đi ôi lục ơi đây là đá đây là trong phạm phá đồ ôi bông ơi bông mẹ ta nhầm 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 cho ai quạt bàn mẹ tên đi ôi tên mà chà bắn con tư ô chùm nướng là xì khăn này đó dạ đê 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 ôi anh lần đi cái thác con prong chơi rơi hai mình phải bắt đầu ok ôi là ô mình tên bông em là chạy trong đây đó nha chào bắt ta nó chăng anh là hôi khlang khlang tất cả cái đêm ôi xin nướn ta xin nướn trong bao để khốn ái rước ai chăm bạc chùn ôi chùm rong đôi chị ôn khlang nhầm đôi lạc đã chơi lê chơi lại nha xin nướn ôi bông xin nướn lê chô nơ mà cả lại anh hai xin đi mấy cài bị cài anh là cơ mà sao nhầm cho con cắn phạ đập liên điên năng cha nè xong cắn phạ đập liên điên dừng cắn lê lê sân á cha ôi chùm rộng ơi á cơ mà sân á cái đi ạ đô rư cơ mật đô đô rư cơ mật đô là cho mặt bán xóa nam mình là nam nẹp đăng ấy ná ạch đô ấy ok bàn ta ạch đô ấy ná ta triêm khô tự ngọt cái đi mùi mà ตัดดังผองสำหรับวันนี้ลงนั่งที่เนื้อตัวบ้านนั่งตึกประคึกโอ้ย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 โว้าวเอ้ยแล้วจะมากดปั๊กโอ้ลักสิเนือนสำหรับเป็นนี่รำไปได้หรือเป็นนี่โอ้ยยังสบแกไก่ไปรำพอยังปัจจัยโอ้ยว้าวอ้าวจ้าเหม็นเต้นเราอารมณ์เราเพิ่มนี่มันดังทาซูนนะฮะชลายบ้านดังยุลบานทีแต่สิเนือนฉีมีทางเชี่ยคำที่เราไปเยอะคือมินฉบับบุ้ยคือนับเป็นเด็ดเต๋อสัปดาห์กระไรหนึ่งทุกการประกวดตึกประจุนสดๆธรรมดองนะบานจังอันไอ้เต้เอาแต่มาเยอะเลยเอาแต่บานเลยจ้าอยู่ได้ยังจบเรียนในคลองสัปดาห์กระไรบานจ้าออกกุญชานบานโชรูมไฮก็ส้มโชรูมอบอสาโต้ดอกออปปิเบโดนออปปิดวงเจ็ดวันนี้ย่อมจ้าแต่บานลูกนักสิเนือนใครแต่เจอมาจากตึกประดับเรียนเรียบอีกการมาที่เราไปเยอะสำหรับปีนี้ของน้าปีตะไคร้เชื้อไฟซีก็มีนจ้าในจ้าตะไคร้เชื้อไฟซีบนไทม์จูนตลอดลูกนักสิเนือนของได้มีนเปียกเปิดอย่างน้าอารมณ์อย่างน้ารมเพิบอย่างน้าจ้าคือถ้าส้มเหมือนของฮานยังเป็นนี่มาจ้าสำหรับชาวบ้านในปีนี้คือปัจจัยรมเพิบได้มันนักสมานดอธาบ้านโจรวมในการพิธีให้บ้านชนะในการพิธีดอกอจาคือรมวันทอมประเลียนนี้ให้ชาวบ้านปัจจัยออกรุ่นสำหรับกรมพันธุ์เฟรชซี่ได้บ้านบังการในการพิธีสบายสบายสำหรับไอสลปะก็สลปะการนี้กรุบกรุบชีวิตเซ็กชาวบ้านบ้านโจรวมให้ชนะรมวันเตียนให้ออกรุ่นบ้านประดอชิกาโดตัดลายเชือกเฟรชซี่สำหรับชมให้เอาไว้ในชมโจชัดคือตัดเป่าจิงเกบานអរគុណកម្មវិធីបងយើងក៏ឈានដល់ពេលវេលាត្រូវជម្រាបលាអរគុណដល់ការតាមដានរបស់លោកអ្នកហើយខ្ញុំក៏សូមអរគុណដល់ហាងលក់នៅសំលៀកបំពាក់រយ៉ាល់ផេសិនបើសិនជាបរិណារីក៏ដូចជាយុវ័យចង់បាននៅកបខានលការសបែកជើងសក្កបត្តិទំនើបថតសបែកតម្លៃសមរម្យសូមកុំភ្លេច5សាខានៅភ្នំពេញ1សាខានៅកណ្ដាលដំបងចា៎ឥឡូវនេះដោយសារតែលោកនៅសៀមរាបគាត់មានពីបច្ចុប្បន្នដែរត្រូវបន្ថែមតែសូមអញ្ជើញនិយាយទៅអត់ភ្លេចទេពិធីករទាំងពីរគឺលោកចម្រុងបាទហើយនឹងកញ្ញាបាទ NG គឺពិតជាជាអូនខ្ពស់ចឹងបើខ្ញុំឲ្យហ៊ានបើខ្លួនឯងមែនបើខ្ញុំបើជ្រើសរើសអូយដៃនាំសំណានអូយលោកចង់សុំថើបនេះចាបាទអរគុណចាអរគុណច្រើនហើយអារម្មណ៍រំភើបនេះមិនត្រឹមតែលោកនៅស៊ីលឿនសូមបីតែយើងខ្ញុំទាំងអស់គ្នានៅថានៅដកជាប់អារម្មណ៍ហ្នឹងហើយមិនទាន់បាត់ចាហើយសូមអរគុណមែនតើអរគុណហើយអរគុណទៀតហើយក៏សូមអរគុណដល់បងប្អូនទូទាំងសង្គមដែលតែគ្រប់គ្រងនៅកម្មវិធី Freshy Winner ហើយសង្ឃឹមថានៅក្នុងឱកាសក្រោយៗអ្នកដែលចូលរួមលេងហើយក៏ដូចជាអ្នកដែលនឹងចូលរួមនៅក្នុងកម្មវិធីរបស់យើងនឹងមានរង្វាន់ដូចជាលោកនៅសេនរីបន្តទៀតចាអរគុណ
សូមអរគុណដល់ចន់សាន់សឡនចាប់បសិនជាត្រូវការនៅលេដែលៀបឲ្យខ្លួនសូមសង្កេតជាមួយ NG សូមបាយតទៅបានលេខទូរស័ព្ទ0696 26 69បសិនជារាល់ការលេងសើចមានចំណុចលឹះលុបដល់យើងខ្ញុំទាំងអស់គ្នាសូមមេត្តាខន្តីអភ័យទោសពីសំណាក់បងប្អូនទូទស្សនិកជនផងដែរពីពួកអីនេះគឺជាអារម្មណ៍រំភើបតាប៉ិតមិននេះគឺអត់មានលក្ខចរិតសិនកាយវិការសិនចៃមកទៅមហឹងហ្មងណាបាទអត់មានតែការសំដែងទេបាទចាអរគុណច្រើនឥឡូវនេះផងដែរក៏ដូចជាសម្រាប់ពេលនេះតទៅពីកម្មវិធីរបស់យើងក៏បានឈានជើងមកដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាក៏ដូចជាក្រុមការងារសូមអរគុណនិងសូមគោរពលាជួបគ្នានៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែល